វ៉ាវ៉ាវសួស្តីមេមេសាជាថ្មីឥឡូវនេះកូនចៅបាទខ្វះតកង់បើកបាទខ្វះតកង់បើកឡានដឹកដីណាមេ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 ណាចេះបើកឡានដឹកដីតោះចូលមកស៊ីប្រាក់ខែមួយខែ30000ខែ30000រៀលហ៎មេមេអើយកូនចៅឡានកូនចៅនេះបើមេមេទិញលក់តែ10000ទេណាបាទទេលក់តាម10000ទេហ៊ានដៃຂະຫນាតធំបាទដឹកបាន50 60គីឡូហើយបើមេមេជួលដឹកសាច់ដឹកថ្មដឹកដីដឹកគ្រោះដឹកអីក៏អឺកូនចៅតៅដែរណាមេមេបាទគឺតៅ បង ហ្នឹងហើយនេះ ថាអឺតកង់វិញ គឺចង់ទិញអូតកង់ខែ30000អត់ចេះបើកឡានទេអានេះមិនមែនឡានជានេះណាប្រភេទរុញដៃណានេះអូរុញវូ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 ទេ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 វូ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 ទេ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 នេះអានេះអឺឥឡូវខ្ញុំ review ខ្ញុំលក់ឲ្យកូនចៅ30000អ្នកណាទិញនេះគឺកង់ឈើណាមេមេអឺកង់ឈើអើសឡកង់វាគឺខ្ញុំធ្វើពីឈើគឺស្អាតមែនទែនគឺរឹងលេងចេះសឹកចេះអីហើយសាក់ស៊ីវាឈើដូចគ្នា បាទហើយអឺទឹកថ្នាំនេះថាទិញពណ៌លឿងមកបាទថាទិញពណ៌លឿងមកដល់ពេលហើយគឺបាននៅជាមួយនឹងជពណ៌លោកមិនមែនលឿងទេបាទគឺយើងបាននៅជពណ៌លោកបាទពណ៌នេះគឺវាស្ទើរនឹងស្អាតបន្តិចហើយអាណាងតគឺឈាមជ្រូកឥឡូវគេទៅខ្មៅឥឡូវគេបាញ់លឿងដែរហើយមិនសំខាន់ទេមកបាញ់លឿងទាំងបិទអាកម្មកាយយើងខាងមុខនេះទៀតនេះ គឺអែមស្នេហ៍មើលកាប៊ីនវាខាងមុខនេះកាប៊ីនវាខាងមុខក៏នៅខ្ចីដែរអានេះខ្ញុំធ្វើធ្វើការថតតម្លាក់គុណវិញជាមួយខ្ញុំថតនេះខ្ញុំប្រើគុណធម្មតាគឺខ្នាតធំមែនទែនសម្រាប់អានេះគឺ15000ដាក់លេខតម្លាក់ទីតាំងនិងផ្ញើឲ្យឥឡូវនេះគឺយើងមក review ជាមួយនឹងកតុយវេអងម្ដងអញ្ចឹងវេអងនេះគឺនៅស្អាតតែគ្រាន់ថាវេអងវាបាត់កាប៊ីនហើយ ប៊ីនកូនលោកលួចបាត់ហើយបាទគឺយើងនៅតែតួខ្លួនទេមែនមែនអានេះខ្ញុំលក់5000អានេះបដាងបដាងកង់វាគឺយើងលេងបដាងម៉ូតូនោះអឺហើយយើងមកដាក់លើនេះភ្លុះណាមែនមែនគឺអែមស្នេហ៍ឥឡូវយើងធ្វើការលើកចេញអានេះអាណាងវាទិញតែចេះក៏ខ្ញុំលក់ដែរនេះក្រហមឈាមជ្រូកអានេះក្រហមក្រហមអីឈាមជ្រូក ខ្ញុំលេប បាញ់ដែរបាញ់ដែរ នេះបាញ់នៅទិញមកពីប្រអប់ត្បូងបាញ់លឿងហើយក្រហមហ្នឹងអានេះខ្មៅជាមួយនឹងផ្លូវវានេះផ្លូវវាអានេះសាក់ស៊ីវាវាបាត់អឺដាច់មកកណាត់ទេវាមកក្រោយមកកណាត់អានេះយើងលេងកង់ដប់អានេះខ្ញុំអត់មានជាមួយនឹងក្រដាសប៉ុងរុំទេគឺខ្ញុំប្រើរុំតែពវៀនកង់ពវៀនម៉ូតូអង្គុយរុំកង់មួយប្រហែលជា2ថ្ងៃបាទនេះគឺរត់ smooth មែនទៀនណាតែយើងទិញ ទិញបដាងទិញផ្លូវកង់នេះក៏មកក្រប1រៀលដែរមកក្រប5000ណានេះលេងទាំងអស់ការលេងទាំងមុខទាំងក្រោយខណៈអស់ហ្នឹង8ក្របនៅអាបដាងម៉ូតូនឹងបដាងមកក្រប8បាទមកក្រប8000ធ្វើអស់ច្រើនណាឡានមួយមួយមែនទេនេះដូចអាខៀវនេះបាទទឹកប៊ិចនេះអឺក៏ធ្វើអស់ច្រើនដែរឡានមួយនឹងថា50 60ម៉ឺនទាំងឈ្នួលជាងសឹងតែអត់ក្រិនណា អង្គធ្វើដំណើរទៅចុះឡើងចុះឡើងហ្នឹងដល់កអាធំនេះធំនេះទៅមកតែធ្វើធំនេះអស់តិចដោយសារអត់ឲ្យលុយម្ចាស់គេហ្នឹងហើយបើសម្រាប់អាវេអងហ្នឹងគឺខ្លាំងជាងគេហើយសឹងតែអស់មួយលានហើយសម្រាប់វេអងនេះនិយាយទៅចំណាយពេលទាំងក្បាលវាទាំងកៅទាំងវិសទាំងតយោយើងទិញសិតតែតយោក្រាស់ក្រាស់តយោឆ្ដើងឆ្ដើងក៏យើងលេងអត់កើតដែរវាឆាប់បាក់អញ្ចឹងណាមេមេ ចឹងមិនមែនណាចង់ចូលធីមឬក៏ចង់ទិញយកទៅតែម្ដងក៏កូនចៅលក់ដែរតោះបាទចង់ចូលធីមក៏ចូលណាអើមិនចង់ចូលក៏អត់តោះទិញកូនចៅធ្វើការលក់ជូនបាទអានេះតែ5000អានោះ5000អានេះ15000ព្រោះអីអានេះ15000គឺយើងទៅមកសុទ្ធទឹកថ្នាំហើយអស់15000បាត់ហើយទឹកថ្នាំទិញមកចំពោះលោកហើយនឹងខៀវនេះ អរគុណមែនតើសម្រាប់មេមេចូលមកទស្សនាជាមួយនឹងកូនចៅកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងមួយផងជួបគ្នានៅវីដេអូក្រោយបាយបិទចំតិតគុតលះ